ជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះគឺខ្ញុំមកបង្ហាញបងប្អូនពីរបៀបភ្ជាប់ Wi-Fi ពីក្នុងម៉ាស៊ីនប្រេនមកកាន់ទូរស័ព្ទដើម្បីយើងងាយស្រួលក្នុងការ copy ឬក៏ print ឯកសារចេញពីក្នុងទូរស័ព្ទយើងបានចា៎ដំបូងបងប្អូនត្រូវចុចកន្លែងសញ្ញា Wi-Fi តាមមកយើងចុចពាក្យ network Wi-Fi on ចា៎ហើយបងប្អូនចុចយកសញ្ញា setting ចា៎ setting ឲ្យបងប្អូនអស់រកកន្លែង turn on wireless ចា៎ on អស់ហ្នឹងចុចលើនឹងហើយយើងចុចពាក្យ on ចា៎ចុចពាក្យ on ហើយបានហើយយើងបើកបាទសម្រាប់ជាបងប្អូនអញ្ចឹងយើងរកពាក្យកន្លែងលេខកូដ Wi-Fi ចាលេខកូដ Wi-Fi អញ្ចឹងយើងចុចពាក្យអឺអូខេមកបន្ទាប់មកយើងចុចកន្លែង Wi-Fi direct on ចាហើយយើងអូសមើលឃើញលេខកូដហើយចានេះលេខកូដរបស់ខ្ញុំគឺ1718 4117ហ្នឹងហើយអញ្ចឹងយើងអាចភ្ជាប់មួយទូរស័ព្ទយើងដាក់ដូចយើង share internet អញ្ចឹងចាហើយយើងចាប់ដើមទៅភ្ជាប់ Wi-Fi អញ្ចឹងខ្ញុំអូសទាញរកកន្លែង Wi-Fi មកបងប្អូនចាហើយយើងចុចឡើង Wi-Fi សកាត់វាដើម្បីភ្ជាប់អញ្ចឹងម៉ាស៊ីនព្រីនរបស់ខ្ញុំគឺឈ្មោះ Direct 6BHP ហ្នឹងហើយ M130S LaserJet ចាខ្ញុំចុចពាក្យលើហ្នឹងមកចាហើយជាប់ហើយចាបងប្អូនឃើញជាប់ហើយយើងចូលទៅកម្មវិធី WPS រិសាកម្មវិធីហ្នឹងគឺងាយស្រួលក្នុងការទិញឯកសារពី Telegram មកបងប្អូនខាងខ្ញុំគឺប្រើណាបងប្អូនចង់ប្រើ PDF ក៏បានដែរបន្ទាប់ពីយើងចុចហ្នឹងហើយយើងអូសរកន្លែងឯកសារយើងជាប់ហើយយើងអស់ទៅកន្លែងរកព្រីនបងប្អូនចារកកន្លែងពាក្យព្រីនចុចមកឃើញហើយនេះខាងក្រោមគេបង្អស់ព្រីនចុចព្រីនហើយបងប្អូនចុចពាក្យព្រីនទៀតចាហើយយើងចុច system print service ហ្នឹងមកចា system print service ហើយអស់ទៅ scroll វាទៅឃើញកម្មវិធីដែលយើងត្រូវឲ្យរបស់ដែលយើងត្រូវបញ្ចេញហ្នឹងឯងឯកសារហ្នឹងដែលខ្ញុំចង់បញ្ចេញពីស្លឹកខ្ញុំចុចពីស្លឹកមកហើយយើងចុចពាក្យព្រីនទៀតបងប្អូនចាខ្ញុំមើលបញ្ចេញមកនេះបងប្អូនពេលដែលជាប់ហើយគឺចេញមកហើយនេះចានេះជាឯកសារដែលខ្ញុំចង់បញ្ចេញមិញហ្នឹងបងប្អូននេះចាអញ្ចឹងងាយស្រួលដែរទេបងប្អូនអាចអនុវត្តបានទាំងអស់គ្នាតាមនឹងខ្ញុំដែរអញ្ចឹងអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំចាអរគុណច្រើនជម្រាបលា